្រូវរូបបរងគឺមានចិនស្មងស្នេហាតែក្តីជឿចុះថ្លៃក្តីស្រឡាញ់ដែលមានចំពួងចុះណៃគឺគ្មានទេថ្ងៃដែលព្រួយប្រាណទៀងថាស្រឡាញ់ចេញពីបេងដូងផ្ដល់ជូនមាសងួនតែម្នាក់បងជារបងអូជាទ្រព្យចិន្តាស្រីណាក៏គ្មានសិទ្ធស្រឡាញ់ចិនបងគ្មានតែអូគឺមានតែស្ងួនម្នាក់ទេមានស្នេហ៍រសើរឲ្យគុំចោមយងជារបងបងBong to me.